បាទសូមអរគុណលោកគ្រូនាយកសួស្តីបងប្អូនទាំងអស់គ្នាហើយនិងកូនកូនទាំងអស់គ្នាថ្ងៃនេះគឺយើងមានឱកាសល្អមែនទែនដែលយើងបានមកធ្វើទស្សនកិច្ចសិក្សានៅកន្លែងបុរាណមួយទៀតហើយដែលយើងហៅថាភ្នំមួយដងឬក៏ហៅមួយទៀតថាភ្នំពរិយទ្រពការដើមឡើយនៅទីនេះភ្នំឧដុង្គនេះគឺត្រូវកសាងឡើងដោយព្រះបាទស្រីសូរិយាពណ៌ដែលយើងហៅថាព្រះបាទធម្មរាជាទី4កន្លងមកជាច្រើនឆ្នាំមកទៀតគឺដល់រយៈកាលរជ្ជកាលស្ដេចអង្គឌួងនៅចន្លោះឆ្នាំ1841ដល់ឆ្នាំ1850នៅក្នុងរជ្ជកាលព្រះបាទអង្គឌួងគឺព្រះបាទព្រះអង្គបានកសាងប្រឡាយស្ពានក៏ដូចជាវត្តអារាមរាប់រយនៅតំបន់ភ្នំម្ដងនេះដែលយើងឃើញមានវត្តរហូតមកដល់ពេលសប្ដថ្ងៃយើងឃើញឯងពេលយើងមកយើងមានឃើញវត្តអារាមឯងអូខេហើយនេះគឺជាទីនេះគឺជារាជធានីចុងក្រោយបង្អស់មុននឹងព្រះមហាក្សត្រក្រោយក្រោយរបស់យើងបានផ្លាស់រាជធានីទៅរាជធានីភ្នំពេញពីមុនគឺរាជធានីនេះយើងហៅថារាជធានីឧដុង្គហើយបន្ទាប់មកក៏បានផ្លាស់ប្ដូរទៅរាជធានីភ្នំពេញរហូតមកដល់សព្វថ្ងៃឧដុង្គស្ថិតនៅក្នុងខេត្តណាអ្នកអង្គនេះមានដឹងទេឥឡូវទីជើប្រាប់ភ្នំឧដុង្គនេះស្ថិតនៅស្រុកពញាឮខេត្តកណ្ដាលអីថាខេត្តកណ្ដាលហើយកណ្ដាលអូខេស្រុកពញាឮខេត្តកណ្ដាលហើយបើធ្វើដំណើរពីភ្នំពេញមកដល់ទីនេះចម្ងាយប្រហែលជា40គីឡូម៉ែត្រហើយបើបើកបដោយឡានឬក៏ម៉ូតូយើងចំណាយពេលប្រហែលជា1ម៉ោងប្រហែលជា1ម៉ោងហើយអាកាសធាតុនៅទីនេះបើសិនជាយើងមកនៅចន្លោះខែឧសភារហូតដល់ខែវិច្ឆិកាគឺត្រជាក់ជាងធម្មតាអាកាសធាតុត្រជាក់ដោយសារតែមានសំណើមវាអត់សូវហួតហែងខ្លាំងទេហើយទេសភាពនៅទីនេះគឺយើងដូចយើងឃើញស្រាប់ហើយគឺមានព្រៃឈើដូចជាភ្នំដែលយើងអាចមើលទៅមានអារម្មណ៍ស្រស់ស្រាយដោយសារវាជាធម្មជាតិហើយនៅពេលដែលយើងឡើងមកដល់លើនេះអ្នកអរគ្នាគ្រាន់តែកលេចមើលនៅជុំវិញទៅយើងឃើញថាមានផ្ទះប្រជាជនហើយនឹងមានដើមឈើផ្សេងៗមានពណ៌ខៀវក៏ដូចជាផ្ទៃទឹកនារដូវវស្សាពេលភ្ញៀវទេសចរមកទស្សនានៅទីនេះនៅពេលដែលគាត់ហែវហត់អស់កម្លាំងគាត់គ្រាន់តែចំណាយលុយទិញម្ហូបឬក៏អាហារហើយនឹងពេទ្យជ្ជៈដែលមានតូបលក់នៅជុំវិញនេះផងដែរគឺមានភាពងាយស្រួលភ្ញៀវដែលគាត់ចាប់អារម្មណ៍មកទស្សនានៅទីនេះគឺគាត់ចង់ស្គាល់ទីកន្លែងបុរាណវិជារាជធានីបុរាណរបស់យើងហើយគាត់តែងតែមានអារម្មណ៍ស្រស់ស្រាយហើយក៏ដូចជាខ្យល់បរិសុទ្ធបើយើងប្រៀបធៀបជាមួយទីក្រុងការធ្វើបទបង្ហាញរបស់ teacher ក៏ឈានចូលមកដល់ទីបញ្ចប់ហើយបើសិនជាមានអីច្រើនបន្តទៀតមានតែយើងមើលជាក់ស្ដែងទាំងអស់គ្នាហើយនឹងស្វែងយល់ព្រោះ teacher មិនទាន់ប្រាប់គ្រប់ជ្រុងជ្រោយទេយើងមានតែមើលជាក់ស្ដែងទាំងអស់គ្នាអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ teacher ជូនពរឲ្យសំណាងល្អសុខភាពល្អក៏ដូចជាសុខសុវត្ថិភាពនៅក្នុងដំណើរទស្សនកិច្ចសិក្សារបស់យើងទាំងអស់គ្នាសូមអរគុណ